ប្រៃមិនជាទីមេត្រីអ្នកអត់លត់សុំខ្មាសកូនកំលោះកូនក្រមុំវ័យ13-14ឆ្នាំរៀបការកំពុងទទួលបានការចាប់អារម្មណ៍ខ្លាំងកាលពីថ្ងៃទី20ខែធ្នូឆ្នាំ2020កន្លងទៅថ្មីៗនេះមានមង្គលការមួយពិតជាទទួលបានការចាប់អារម្មណ៍ជាខ្លាំងដោយសារតែកូនកំលោះនិងកូនក្រមុំមានវ័យជំទង់ពិតជាគ្មេងៗណាស់ ដោយនៅក្នុងនោះកូនកំឡោះមានឈ្មោះថាម៉ៅសុកគែកូនក្រមុំមានឈ្មោះថាខឿនស្រីពីររូបភាពប៉ុន្មានស្លឹកនេះបង្ហាញឲ្យឃើញក្មេងស្រីហាក់វ័យជំទង់ខ្ទង់13 14ឆ្នាំរីឯក្មេងប្រុសវិញត្រូវបានគេអះអាងថាเติบតៃអាយុ13ឆ្នាំដែលអ្នកទាំងពីរស្ថិតក្នុងឈុតកូនកំឡោះកូនក្រមុំកម្ពុងតែបង្កអំមហាជុនមានការហូសចិត្តនិងរីកគុណជាខ្លាំង ព្រោះថាពួកគេនៅក្មេងខ្ចីណាស់គួរតែខំក្រេបយកវិជ្ជាប៉ុន្តែផ្ទុយទៅវិញធំមិនតាន់ប្រឹងតែអារឿងស្រឡាញ់គ្នាទៅវិញក្រោយពីឃើញបែបនេះមហាជនស្តើតែ90%ហើយដែលធ្វើការរិះគន់និងលើកឡើងថាមានច្បាប់ឲ្យរៀបការអាយុ13ឆ្នាំដែរមែននៅខេត្តណាក្នុងម៉េភូមិឈ្មោះអីហ៊ានឲ្យការ អ្នកខ្លះក៏បាននិយាយថាការរួចហើយហាមសំលុយម៉ែអើចាយណាហើយក៏ហាមយកគូនទៅឲ្យម៉ែអើចិនចាំដែរអ្នកខ្លះក៏និយាយថានេះក្រាន់តែជាភ្លឹងចាំបងប៉ុណ្ណោះចាមង្គលការមួយពិតជាទទួលបានការចាប់អារម្មណ៍ហើយក៏ទទួលបានការរីកលូតលាស់ជាខ្លាំងពីសំណាក់មហាជនស្ទើរតែទូទាំងប្រទេសដែលបានឃើញ ដោយសារតែកូនកំឡោះកូនក្រមុំពិតជាមានវ័យក្មេងខ្លាំងមែនតើវ័យនេះគឺជាវ័យដែលត្រូវខិតខំសិក្សារៀនសូត្រក្រេបយកចំណេះវិជ្ជាមិនមែនជាវ័យដែលត្រូវមានគ្រូសាស្ត្រនោះឡើយមើលទៅពួកគាត់ហាក់បីដូចជាសប្បាយរីករាយនិងរំភើបខ្លាំងណាស់ក្នុងថ្ងៃពិធីមង្គលការរបស់ខ្លួនយ៉ាងណាមិញក៏សូមជូនពរដល់បងអូនទាំងពីរឲ្យមានសុខសុភមង្គលរហូតតរៀងទៅ ជាថាតើប្រិមិត្តយល់យ៉ាងណាដែរសូមចូលបាញ់ចេញមតិម្នាក់មួយតេកតងក្នុងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា